សាព័ន្ធគេឲ្យព័ត៌មានមកយ៉ាងម៉េចចាំមើលប្រកបប្រកួតគូទី3គឺជាគូប្រកួតវិលជុំសន្សំពិន្ទុដើម្បីឈានទៅដណ្ដើមខ្សែខារ៉ាត់ខារ៉ាបាវ2018ទឹកទី1រំលឹកជាតិសប្តាហ៍ជុំទី1ច័ន្ទមុនលៀបប៉ាខ្លាខុនសឹកគេឈ្នះគេមាន3ពិន្ទុក្នុងដៃដែលចូលសប្តាហ៍ជុំទី2ច័ន្ទមុនលៀបប៉ាជាមួយនឹងលេកផេតសេតវ៉ាន់លុងគឺលទ្ធផលចាញ់បាទចាញ់លេបសិតវ៉ាន់លុងបាទដូច្នេះច័ន្ទមុនលៀបឈ្នះ1ចាញ់1បាទសប្តាហ៍ទី1ឈ្នះសប្តាហ៍ទី2ចាញ់ឥឡូវសប្តាហ៍ទី3ប៉ះជាមួយនឹងសែនឈិនលេកម្ដងបាទរីអេសែនឈិនលេកគឺសប្តាហ៍ទី1គឺអង្គខំលេកគេអ្នកវាយក៏ប្រដាមកជំនួសវិញដោយសែនឈិនលេកបាទប្រដាពីរប្រកួតចាញ់ទាំងពីរគឺមាន2ពិន្ទុនៅក្នុងដៃប្រដាពីរពិន្ទុក្នុងដៃមិនអីទេអ្នកមកពីកំពែងភេទទស្សនិកជនបាទចាំមើលការប្រកួតរបស់គេយ៉ាងម៉េចក៏ក្រើកឬក៏យ៉ាងណាបាទបបិសោត79ដងខៀវបាទ89ដងក្រហមច័ន្ទមុនលៀបសំចលោមួយសិនប្រច័ន្ទមុនលៀបគេមិនតាន់អស់អាកាសទេអ្នកដែលមានអាកាសច្រើនជាងគេគឺផលសព្វ័នបាទហើយអ្នកដែលមានអាកាសបន្តទៀតគឺឡុងសំណាងបើមានអាកាសបន្តទៀតគឺឡៅចត្រាប្រហែល3អ្នកនេះគឺឈ្នះរហូតបាទឡៅចត្រាជុំទី1គេឈ្នះឡៃចត្រាជុំទី2គេឈ្នះខ្លាកូនសឹកបាទរីអាឡុងសំណាងជុំទី1គេឈ្នះបាទឈ្នះដោយព្រោះគ្រូប្រគល់សន្លប់ព្រោះជុំទី2ក៏គេឈ្នះដូចគ្នាប្រែជុំទី3មិនតាន់ទេដល់សប្តាហ៍ក្រោយទៅទៀតបាទវត្តជើងរបស់សែនជើងលេខសែនជើងលេខនេះអ្នកកំពែងភេទណាครับអាមួយមួយជនសភាអ្នកដឹកនាំការប្រគួតសំចលោរបស់សែនឈើនលេខប្រាក់មួយសិនប្រដឹងធ្វើម៉េចឲ្យតអ្នកដល់គឺភាកច្រើនសាក់ខ្លួនហ្មងប្រាសាអាញាកណ្ដាពមៀនហើយយកបាយយកបាយយកបាយបាទខំសបត់ខំស្បាយណែខំសេចាប្រណិធានដើម្បីយកភាពយុត្តិធម៌ឲ្យប្រហែលអ្នកវាយអរ័យប្រោតភាពយុត្តិធម៌ឲ្យអាញាកណ្ដាពិបាកដែរអញ្ចឹងមានតែពមៀនគាត់ជើងឆ្វេងរបស់ចាន់មុនលៀបសំចលោរបស់ឈុនលេខចលោមួយសិនដាក់ចូលទៀតលើកចលោប្រើចលោគ្នាហើយប្រញ្ញាកណ្ដាពមៀនម្ដងហើយនៅចលោពួកជើងឆ្វេងរបស់ខៀវថៃអុយជើងស្ដាំចាន់មួយលៀបបោះទៅកញ្ចឹងកតែរងជាប់មិនអីទេបាទបើធាក់ជើងរបស់ឈុនលេខធាក់ស្ដាំចាន់មួយលៀបតតសងមកវិញបាទក្រុមគុណតិចដែរបកគោខៀវប្រតិទិន1ចិត្តចាប់ទៅហើយប្រសល់20ជើងវិនាទីចូលក្រោមទៀតមួយជើងស្ដាំចាន់មូលៀបកណ្ដាប់ដៃខៀវបាទសុំជាយាមសោកមួយជើងស្ដាំរបស់ថៃទៀតបកគោខៀវចលោដៃឆ្វេងដាក់ចប់ញយមួយសិនចាប់តែចាប់ទឹកទី1ទឹកទី2 round 2ទឹកទី2 round 2ទឹកទី2ខារ៉ាបាវនៅឧបត្ថម្ភធំនៅក្នុងនីតិរបស់យើងមកចាស់ខ្សែក្បាត់ដែលរៀបចំគឺខារ៉ាបាវនៅឧបត្ថម្ភទាំងស្រុងរាប់ម៉ឺនដុល្លារសហរដ្ឋអាមេរិកដើម្បីផ្ដល់ឱកាសអ្នកឈ្នះក៏បានមួយលានរៀលពីភេសជ្ជៈពេញកម្លាំងខារ៉ាបាវមិនថាកម្ពុជាមិនថាថៃទេមួយជើងចាត់មួយលៀបជើងរបស់ជើងលេខពីរជើងជើងលេខអាសែនជើងលេខអូហូប្រអែលអាកាលខាងក្រោមប្រាប់ថាចាន់មូលៀបតាត់ចោលមកកន្លែងណាមិនតាត់តាត់ចោលមកកន្លែងគេហាម
ប្រជឿនអាញាកដាលប្រយ័ត្នកលាយត្រឡប់វាយវាយត្រូវឈឺដែរអត់ឈឺដូចគ្នាទេវើយមួយជើងស្ដាំរបស់បាទជើងលេខមួយជើងស្ដាំចាំមួយលៀបសមួយធាក់របស់មួយលៀបបបាទរបស់ពីរតង់ធាក់ស្ដាំរបស់ជើងលេខដល់ចូលទៅទៀតជើងលេខធាក់ជើងឆ្វេងប្រាប់ប្រាប់បណ្ដោយដល់ណាចាំមើលបន្តទៅទៀតកណ្ដាប់ដៃរបស់ច័ន្ទមូលៀបកណ្ដាប់ដៃរបស់ជើងលេខកៃរបស់ជើងលេខអត់ពុះអត់ឈលហូយបាទអានេះគេហាប់ព្រៀបបាទប្រៀបអត់ត្រូវរបស់ជង្គង់របស់ជើងលេខកៃសែនជើងលេខបាទរលកៃច័ន្ទមូលៀបទៅវិញអត់ឯងកៃរបស់បាទជើងលេខជង្គង់ជើងលេខកាច់ព្រៀបកៃច័ន្ទមូលៀបអត់ត្រូវអូហូយបាទប្រសនារមិនត្រូវបាទត្រូវវិញបាច់ខ្ចាយដោយពងមាត់គប់ដាក់យ៉ាងយ៉ាងបាទចាន់មូលៀបនៅទរជួជគុំរបស់សែនជឿនលឿនអើចាប់តាមល្អទៅល្អទៅហើយបាទបើមិនពមៀនមិនវាយមែនកីឡាករបាទកីឡាករខ្លះមិនពមៀនគាត់តែចូលវាយដបងកាយរបស់ជឿនលឿនសង្គមចាន់មូលៀបជគុំរបស់សែនជឿនលឿនបាទបើនិយាយពីកពស់វិញមកកោក្រហមកម្ពុជាយកប្រមាណ70បាទខៀវក៏ប្រមាណ73ពោះជាងតិចដល់ចូលទៀតគាត់ជើងស្ដាំរបស់ច័ន្ទមូលៀបដាប់ដៃច័ន្ទមូលៀបទៅអោបជង្គង់ពុះកាយរបស់ជើងលេខអត់ត្រូវបាទបាំងអ្នកកាមេរ៉ាម៉ាន់ទៅហើយបាំងស្ដូកតែម្ដងមិនដឹងថាវាយឬក៏យ៉ាងម៉េចទេគាត់ហាក់ដឹងថាសំឡេងហូជង្គង់ច័ន្ទមូលៀបបាទអោបជាប់គ្រាជង្គង់របស់សែនជើងលេខហើយជង្គង់ដូចគ្នាបាទពីខុនសាភៀនៅតែព្យាយាមចូលបាទសែនជឿនលេខប្រាប់ពីប្រគួតចាញ់ទាំងពីរប្រាប់ចាញ់មកប្រគួតនេះគឺអង្គខំលេខទេគេអ្នកប្រគួតជំនួសចាប់គ្រាជង្គង់របស់មកខុនខៀវថៃបាទវែងហើយជង្គង់វែងទៀតប្រប៉ាស់ចាន់មុនលៀបអ្នកលេងបាត់ដំងស្មោះបាទអ្នកលេងនឹងលេងគុនខ្មែរទេមែនអ្នកលេងតាមវង់តន្ត្រីទេបាទដល់ចូលទៀតបងប្អូនបាទធាក់ចំកន្លែងការពីឲ្យសញ្ញាទៅអាញាកដាលជួយចាក់ទឹកផងអាញាកដាលជួយលៀបជួយស្ទាបជួយអែលផងវាយទៀតចាប់ទឹកហើយចាប់ទឹកទី2ទឹកទី3រ៉ោនស្រីបាទរ៉ោនស្រីហើយបាទរ៉ោនស្រីទឹកទី3របស់កីឡាករច័ន្ទមលៀបនិងកីឡាករថៃបាទផានិមិត្តអើយនៅឯណាឯណាញ៉ារូបភាពជូនទស្សនាបងណាវាមានឯករាជ្យបាទហើយបងប្អូនប្រជាពលរដ្ឋតាមយុទ្ធពលខេមរៈប្រមិនទាំងអស់ស្នេហាពិស័យនៃកីឡាបណ្ដាគុណខ្មែរសូមផ្ញើរូបភាពនេះជូនដើម្បីហៅថាជាការលើកទឹកចិត្តបងប្អូនដែលចូលចិត្តស្នេហាពិស័យកីឡាបណ្ដាគុណខ្មែរបាទអេតបាទជើអាយ៉ាជើងរបស់កីឡាករបលៀបដៃខាវឆ្វេងស្នាមរបស់ថៃបាទទៀតអាយ៉ាបុនលៀបបានខាវ2-3ដែរចូលពេញពេញសងបាទសែនឈីងលេខធាវសែនឈីងលេខកែងរបស់បុនលៀបកែងរបស់អាយ៉ាជង្គង់របស់សែនឈីងលេខទៀតអោវ៉ាវកំឡាំងខ្លាំងដែរហ្នឹងបោកថៃដួលដែរហ្នឹងប៉ណ្ណតែចូលគៀកជើងរបស់បុនលៀបខាងស្ដាំបុនលៀបបាទសែងឃីងចាប់អោបបុនលៀបជង្គង់បុនលៀបជង្គង់បុនលៀបអោ
ណាបាទទៀតបាទហើយនេះគឺជាការរៀបចំយ៉ាងពេញចិត្តសម្រាប់ទស្សនិកជនទាំងឡាយបណ្ឌិតចាប់ផ្ដើមថយក្រោយហើយសែងឃីងចូលទៅដៃរបស់បណ្ឌិតសែងឃីងវាយស្នាមឆ្វេងជើងរបស់សែងឃីងទៀតអាប់កីឡាករបុនលៀបបុនលៀបអាប់វិញជិតគង់សែងឃីងជិតគង់បុនលៀបបាទមើលទៅគួរឲ្យស្ងើបណាបាទមានអាយអាយអាយជិតគង់របស់សែងឃីងជិតគង់បុនលៀបវិញខ្លីខ្លីជិតគង់បុនលៀបទៀតបាទជួយសែងយ៉ាងទៀតបងលៀបតែរបស់សែងឃីងទៀតអូទស្សនិកជនចាប់ផ្ដើមហូរឡើងហូរឡើងស្ទូតែបែកបាទសម្រាប់ទៅក្រឹកមេឃហើយទៀតបាទអោដល់មេឃគាត់ណាសម្រាប់ទស្សនិកជនទាំងឡាយនៅលើសងវៀនខារបាវនៃការចូលរួមទស្សនានេះដៃរបស់បងលៀបជង្គង់របស់សែងឃីងបាទជង្គង់របស់បងលៀបជង្គង់បងលៀបទៀតជិតគង់សែងឃីងសងមកវិញអញ្ញាកដាសំបែកមានហើយអាយចាប់ទឹកទី3ខ្សែក្រវ៉ាត់ខារបាយកម្ពុជាជាមួយនឹងថៃទឹកទី4រ៉ុនហូទឹកទី4មកផ្លែ4ទឹកហើយហើយក៏ថ្មីបើកថ្មីបើកចូលដល់បុណ្យចូលឆ្នាំប្រពៃណីជាតិរបស់យើងហើយប្របាំងកម្មាថ្ងៃទៀតចូលខែមេសាបាទ14ថ្ងៃទៀតចូលឆ្នាំដែរជាង10ថ្ងៃទៀតទេឥឡូវយើងទស្សនាការប្រកួតនៅក្នុងសង្វៀនបដាការបាវច័ន្ទប៊ុនលៀបក៏រលកែងបានល្អណាស់គេដាក់ដែរហ្នឹងគៀកឲ្យដួលហើយវាយបន្តទៀតកែច័ន្ទប៊ុនលៀបចាប់អោបសែនជិនលេខក្រៀកជាប់បោះចង្គំច័ន្ទប៊ុនលៀបបីបន្ទុបានទៅលើអ្នកណាតលៀនរៀលរបស់ការបាបានទៅលើអ្នកណាសូសាប្រាត្រូវមិនពឹងប្រាត្រូវវិញបាយហើយចង្គំចាប់ទៅគូកង1 2 3 4 5 6អូយចុកណា4ចុកណាម៉ាមី5ចុកណាដេនី6អូតកាប់7អូយចុកពេញដេន8អូលូបានបាទសេចក្ដីបុកឲ្យ9 10ពូនទឹកតែម្ដងពូនទឹកទេបាទប្រាប់ឲ្យថាចង្គំកែងតែបដងគ្នាគ្រោះថ្នាក់ធ្ងន់ហើយប្រាលេងអីមិនលេងលេងចង្គំលេងកែងប្រគ្រោះថ្នាក់អញ្ចឹងមែនទែនប្រច័ន្ទមូលៀបថ្ងៃនេះបាត់3បន្ទុបន្ថែមបាទ3បន្ទុបន្ថែម KO ទឹកទី4បាទរីអេសិនជើងលឹកថ្ងៃនេះបាត់មួយបន្ទុទូទៀតបាទមួយ3ដង3ទៅហើយបាទយ៉ាងណាក៏ជម្រាបជូនទៅម្ចាស់ទូរទស្សន៍ខ្សែកាបនៅខេត្តបន្ទាយមានជ័យផងបាទបងប្អូននឹងសំណពរថាឲ្យតែកម្មវិធីបដាល់បាទខ្សែកាបនៅខេត្តបន្ទាយមានជ័យគឺមិនឃើញឬក៏មើលឃើញអត់សំលេងបាទមើលឃើញមានសំលេងណាសំលេងដាច់រកេរកៈរកេរកៈរកេរកៈអញ្ចឹងសូមសំណពរម្ចាស់ខ្សែកាបនៅខេត្តបន្ទាយមានជ័យផងបាទគូប្រជែងជំនះលើកីឡាករបង្គោលខៀវដោយកីឡាករបង្គោលខៀវបោះបង់ការប្រកួតនៅក្នុងទឹកទី4